គឺចិនមកឡោះ ចិនមកឡោះ មានន័យថា អូខេ កើតអីណា មានន័យថាកើតអី។ អូខេ ពាក្យទី2ផងយើងគឺ 我知道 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 មានន័យថាខ្ញុំដឹង។ ពាក្យទី3គឺ 我理解 我理解 មានន័យថាខ្ញុំយល់ណា ខ្ញុំយល់។ ពាក្យទី4របស់យើងគឺ 打扰一下 អូខេ 打扰一下 មានន័យថារំខានបន្តិច រំខានបន្តិច។ ពាក្យទី5របស់យើងគឺ 多少钱 អូខេ 多少钱 មានន័យថាតម្លៃប៉ុន្មាន។ បន្តមកទៀតយើងមានទី6គឺ 我饿了 我饿了 មានន័យថាខ្ញុំឃ្លាន ខ្ញុំឃ្លាន ឬក៏ខ្ញុំឃ្លានហើយ។ ពាក្យទី7គឺ ពាតាន់ស៊ីន អូខេ ពាតាន់ស៊ីន មានន័យថាកុំបាបារម្ភណា។ ពាក្យ8 ទី8គឺ កៃនីឡោះ អូខេ កៃនីឡោះ មានន័យថាដល់វេនអ្នកហើយ។ ពាក្យទី9គឺ 我同意 អូខេ 我同意 មានន័យថាខ្ញុំយល់ព្រម។ ពាក្យទី10របស់យើងគឺពាក្យថា 稍等 稍等 ឬក៏យើងអាចដាក់ឈីងពីមុខមក ឈីង稍等 ឬក៏ឈីង稍等一下 អញ្ចឹងណា ចាំបន្តិច។